បាទជំរាបសួរបងប្អូនថ្ងៃនេះថ្ងៃចុងសប្តាហ៍ថ្ងៃអាទិត្យខ្ញុំឆ្លៀតមកស្រែចម្ការដើម្បីជួយច្រូតស្រូវបងប្អូនឪពុកម្ដាយចង់និយាយថាគេច្រូតម៉ាស៊ីនទេប៉ុន្តែជួយច្រកជួយអីអញ្ចឹងណាអ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំបានមកដល់វាលស្រែហើយខ្ញុំធ្វើដំណើរដោយម៉ូតូអ្នកទាំងអស់គ្នាណាហើយយើងធ្វើដំណើរទៅទាំងអស់គ្នា Let's go យើងទៅមើលសកម្មភាពនៃការច្រូតស្រូវក៏ដូចជាសកម្មភាពផ្សេងៗនៅហើយនេះទាំងអស់គ្នាណា Let's go ត្រង់កន្លែងនេះបើយើងបោះតង់រងចាំម៉ាស៊ីនច្រូតណានេះទាំងអស់គ្នាហើយនេះគឺស្រូវដែលទុំហើយនេះទាំងអស់គ្នាហើយច្រើនទុំហើយរឿងទុំជ្រុលបន្តិចហើយណានេះទាំងអស់គ្នាហើយត្រង់កន្លែងនេះម៉ាស៊ីនច្រូតចោះច្រូតមិនទាន់បានមកជុំស្រូបបួផងក៏បានពៀនខ្សែពៀនជាប់ឆេះហុយធ្លុំហើយធ្វើការដូរខ្សែពៀនបន្តមកបានច្រូតបន្តទៀតនេះបងប្អូនហើយជុំវិញនេះគឺមានបន្លាយទឹកហើយស្រែស្រូវដែលគេបានច្រូតខ្លះហើយនឹងស្រែដែលគេអត់មានការធ្វើហើយមានអ្នកប្រមូលច្បាំងមានអីចឹងនេះបងប្អូននេះឃើញស្នាមច្រូតទៅបានមកជុំទេបាន3ធុំហើយ3ធុំហើយខ្ញុំមកវិញណាអើវិញអ៊ីចឹងមកឡាយឡាយផ្ទាល់អត់ថតផ្ទាល់ហើយអាចឹងមកណាឡាយអាឡូវិជាធ្លាក់មែនណាមេកំពងអើអីមកឲ្យទៅមើលអកឡានទៅអាចឡើងបើកទៅអាមកមានអ្នកឯកទេសហ៎លោកឯកទេសហ៎ហ្នឹងឯងកងដល់ឡាសាច់ដល់ឡាតកងអាមកឯងHey!
កំឡុងពេលច្រូតនោះក៏មានបងប្អូនយើងធ្វើការត្រៀបត្រីបងសំណាញ់ត្រៀបត្រីអញ្ចឹងបងប្អូនបានត្រីច្រើនគឺសមដែរបងប្អូនអរិយបានចូលហើយសំណាញ់អស់ហើយត្រៀបត្រីក្នុងប្រឡាយហ្នឹងគឺសបោត្រីក្រាន់បាននេះបងប្អូនណាចឹងមើលសកម្មភាពនៃការត្រៀបត្រីម្ដងរួមណាមើលការជ្រក់ស្រូវទៀតយើងត្រួតតឹងរួចទេអ្នកនាងបន្តែយកត្រៀបត្រីត្រៀបត្រីសិនប៉ះមកទូចត្រើតែឯងអែបត្រៀមនេះក្រាញ់ហ្នឹងចាក់ដាក់លើជាប់បាត់ទីបាត់ទៅទូកជាប់មួយហើយអូជាប់ទីអាបានជួបបានសាក់ធំអានោះមួយយកមកទីទៅចាក់ត្រីបានអានោះនេះទៅបអត្រើយ៉ាវាញអឺទៅបានលុយដៃយូរដៃវាបោះនេះខ្លះគីឡូ3 4ទូកហើយ4ទូកហើយខ្លះគីឡូជាងហើយកាច់កោផោះហ่านេះអ្នកនាងត្រីមួយសំឡាញ់បានច្រើនណាស់ក្នុងនឹងមើលទៅច្បាស់ទេគេធ្វើការបង់បន្តទៀតហើយដូចចិត្តចឹងអ្ហាតែខ្មងអញ្ចឹងពេលនេះទួយនោះស្តាយចាំបាទពុកម៉ែបងប្អូនវីដេអូរបស់ខ្ញុំឈានមកដល់ទីបញ្ចប់ហើយមានតែប៉ុណ្្នឹងទេទាក់ទងនឹងការសកម្មភាពនៃការជ្រួតស្រូវក៏ដូចជាការបងសំណាញ់ថ្ងៃនេះសកម្មភាពនៃការថតវីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេអរគុណអ្នកនរគ្នាសម្រាប់ការតាមដានទស្សនាវីដេអូហើយចុងក្រោយកុំភ្លេចចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីណាបាយបាយ